yellow basket, I wrote a letter to my love, and on the way I dropped it, dropped it, I dropped it, and on the way I dropped it. Hey, sis, đây nè, tao khnía, chúc chúng bạn tiết hai đình à food table. Ngày nay chúng mình một việc mới mới, xem rap chai chun ở lục nẹt của sân à. ពិសេសសម្រាប់បងប្អូនដែលមានគម្រោងចង់ដាក់ទ្វារជាប្រភេទទ្វារឈើអាចទស្សនាម៉ូតនេះបានសិទ្ធទុកធ្វើជាប៉ាន់គម្រោងបានចំពោះប្រភេទទ្វារនេះគឺជាប្រភេទទ្វារប្រអប់ដែលកំពុងពេញនិយមផងដែរក្នុងពេលបច្ចុប្បន្ននេះហើយវាជាប្រភេទឈើសុក្រមចំពោះតម្លៃវិញគឺសមរម្យទេសម្រាប់បងប្អូនដែលមានបំណងចង់ដាក់ពេលនៅម៉ូតវានេះអីអាចទៅអ្នកតំណមលេខទូរស័ព្ទរបស់ខ្ញុំបាននៅខាងក្រោមវីដេអូនឹងតែម្ដងបើឬក៏មានចម្ងល់អីក៏អាចសួរខ្ញុំបន្ថែមបានតកតងទៅនឹងរឿងម៉ូតវាទាំងអស់ហ្នឹងខាងខ្ញុំមានសេវាកម្មទទួលដំឡើងវាបាញ់គ្រឿងសង្ហារឹមចាស់ចាស់ឡើងវិញគ្រប់ប្រភេទតែម្ដងពិសេសមានទទួលទាំងពិដានទូជាងតឿតកតងទៅនឹងគ្រឿងប្រណិតទាំងអស់នៅក្នុងផ្ទះឋានលោកអ្នកអាចទៅអ្នកតំណមលេខទូរស័ព្ទរបស់ខ្ញុំបាននៅក្នុងក្រោមវីដេអូនឹងតែម្ដងចំពោះអាចប្រឹក្សាយោបល់បានតកតូនទៅនឹងរឿងគ្រឿងសង្ហារឹមទាំងអស់នឹងបានអត់មានបញ្ហាទេហើយពិសេសសម្រាប់ជាងជាងដែលមានបំណងចង់សិក្សាចូលរួមគ្រប់គ្រប់ប្រមលលេខឆ្នាំរបស់ខ្ញុំអាចចូលរួមបានតម្លៃត្រឹមតែ10ដុល្លារទេសម្រាប់ចូលរួមគ្រប់នៅក្នុងគ្រប់ប្រមលលេខឆ្នាំរបស់ខ្ញុំនៅក្នុងក្រុមនឹងវាមានទាំងវីដេអូបង្រៀននិងមានទាំងជាសំណេរតកតងទៅនឹងរូបមន្តលេខឆ្នាំទៅតាមកម្រិតនីមួយៗនៃឆ្នាំដែលយើងប្រើប្រាស់សប្តាហ៍នេះចំពោះអ្នកដែលត្រូវការឆ្នាំអីគឺខ្ញុំមានលក់ផងដែរជាប្រភេទឆ្នាំដែលខ្ញុំកំពុងតែប្រើប្រាស់សប្តាហ៍ផងដែរអរគុណចំពោះការតាមដាននៅវីដេអូមួយនេះហើយបើមានកំហុសក៏ឆ្គងមេត្តាខន្តីអីទៅផងចំពោះអ្នកដែលមានចម្ងល់អីអាចឆាតសួរខ្ញុំបានតាមរយៈ Telegram ឬក៏ Facebook Page របស់ខ្ញុំដែលមានឈ្មោះដូចក្នុង YouTube អញ្ចឹងអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗ